ព្រឹកមួយវិទូទៅលេងកសិដ្ឋានលោកតា វិទូឃើញសត្វជាច្រើននៅកសិដ្ឋាន វិទូមើលជុំវិញរួចញញឹមតោះរាប់សត្វជាមួយខ្ញុំ ខ្ញុំឃើញដំរីមួយ ខ្ញុំឃើញឆ្កែពីរខ្ញុំឃើញមាន់បី ខ្ញុំឃើញគោបួន ខ្ញុំឃើញសេះ5 ខ្ញុំឃើញចាប6 ខ្ញុំឃើញឆ្មា7 ខ្ញុំឃើញទា8 ខ្ញុំឃើញជ្រូក9 ខ្ញុំឃើញស្វា10អស្ចារ្យមែនខ្ញុំជួបសត្វជាច្រើននៅកសិដ្ឋានតោះរាប់ជាមួយគ្នា1 2 3 4 5 6 7 8 9 10អ្នកអាចរាប់ចំនួន1ដល់10បានទេ អស្ចារ្យមែន